សួស្តីបងបងទាំងអស់នៅក្នុងFacebook ទីស្លាញ់ថ្ងៃនេះគឺអលអិនមកទីហើយសូមនិយាយបញ្ហាមួយចំនួនបាទតាក់ទងទៅនឹងរបាយការណ៍សង្កេតបាទរបាយការណ៍សង្កេតអំពីអតិចរិតនិងសតិអារម្មណ៍ប្រែប្រួលរបស់ជនជាតិខ្មែរមួយចំនួនតូចដែលទទួលរងនៅឥទ្ធិពលមនោគមវិជ្ជារបស់បកខ្លងឥទ្ធិពលដែលដឹកនាំដោយលោកខឹមវាសនាថាតើក្រោយការសើបអង្កេតរបស់អលអិនបានឃើញថាក្រុមខ្លងរបស់ ឥឡូវនេះយើងមានបំរែបំរួលស្ថិតអារម្មណ៍វៃខ្លះក្រោយពីរងនៅការប៉ះទង្គិចនៃមនោគមវិជ្ជាដល់សន្តិគមរុខរបស់ខ្ញុំស្នាប់បាទទី1គឺប៉ះពាល់ទៅលើផ្នែកសិលធម៌ទី2គឺអកប្បកិរិយានិយាយស្ដីគ្នាស្ដាប់ធ្នាប់ទី3គឺភាពច្រណែនឈ្នានីសដោយខ្វះការពិចារណាទី4គឺការប្រមាថមើលងាយជនជាតិខ្មែរដូចគ្នាដោយគ្មានការពិចារណា ទី5គឺការប្រើប្រាស់ភាសាអសុរយ៉ាងគ្មានសណ្ដាប់ធ្នាប់ទី6គឺបំផ្លាញសិលធម៌ជំនឿខ្មែរទី7គឺលក់កិត្តិយសជាតិទី8គឺបំផ្លាញឬប្រមាថសាសនានិងបង្កើនក្រុមថ្មលទី9គឺពាក្យថាអាចោលថងយឹមដែលខ្ញុំនឹងលើកយកមកនិយាយនៅវគ្គក្រោយនេះបាទហើយទី10គឺភាសាមនោគមវិជ្ជារបស់ភាពជាក់ជាក់នៃភាសាមនោគមវិជ្ជារបស់បាក់ខ្លុងបាទ នៅជាតែណាច់ជាបែបខ្លះបាទនឹងនិយាយនៅក្រោយបាទហើយទី11គឺការជេរប្រមាទតេះដៀលដោយគ្មានសិលធម៌និងព្រៃផ្សៃសហការកិច្ចការជាទីបំផុតទី12គឺភាសាអំនួតហួសមាត្រប៉ុន្តែធ្វើមិនកើតទេបាទចំណាយទី2ដល់3គឺចូលចិត្តធ្វើឈួតឈួតលបលបឡែឡែនៅពេលដែលគេសួរដើម្បីតែគិតពីការស្ពិតបាទ ទី15គឺបងនិយាយពីលោកខឹមវាសនាវិញរៀបបានត្រឹមតែបញ្ញាបត្រទេប៉ុន្តែតាំងខ្លួនដូចជាអ្នកប្រាជ្ញបាទទី15គឺប្រកែមកខាងស្រែកជំទិលបោកប្រាស់បានតំណុកភ្លើភ្លើទេបាទហើយទី16គឺបំពានលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិសេរីភាពរបស់អ្នកដទៃដោយគ្មានការពិចារណា ចឹងចំណុចចឹងដល់6ធំធំនេះបានធ្វើឲ្យប៉ះពាល់ដល់សតិអារម្មណ៍របស់ជនជាតិខ្មែរបាទមួយចំនួនតូចដែលក្រុមរបស់ខ្ញុំតែដឹកនាំដោយលោកភក្តីនឹងគឺនឹងមានទូនាទីដើម្បីលាងជម្រះនៅបញ្ហាទាំងអស់នេះឲ្យខានតបានបាទបើយើងនិយាយពីទម្លាប់កាលណាថាទម្លាប់យូរយូរទៅគឺធ្វើឲ្យយើងធ្លាប់កាលណាថាយើងធ្លាប់ទៅយូរទៅបង្កើតបានទៅជាវប្បធម៌ចឹងថា នៅតែបើសិនជានៅតែបន្តគឺខ្លះទៅជាប្រពៃណីបាទអញ្ចឹងយើងឧទាហរណ៍លើការសុខការគោរបតាមរបៀបខ្មែរគឺការសំពះអញ្ចឹងការសំពះជាការគោរបរបៀបខ្មែរការអោនជាការគោរបរបស់គេអញ្ចឹងកាលណាទៅទម្លាប់យូរយូរហើយខ្លះទៅជាវប្បធម៌បាទហើយក៏ខ្លះទៅជាប្រពៃណីរបស់ជនជាតិនីមួយៗផងដែរបាទ ហើយអញ្ចឹងកាលណាតែបើយើងនៅតែបន្តធ្លាប់នៃការប្រើប្រាស់ភាសាអាស្រួសលើគ្នាទៅវិញទៅមកនោះពេលដែលមានបញ្ហាកាលឡំរំរងគឺតែងតែយកភាសាអាស្រួសគឺមកដោះស្រាយបញ្ហាអញ្ចឹងបើសិនជាយើងយកភាសាអាស្រួសមកដោះស្រាយបញ្ហាលើគ្នានោះ នឹងបង្កទៅជាជំនួសខណៈពេលដែលបង្កទៅជាដែលមានជំនួសនោះវាបង្កទៅជាអំពើហិង្សាឬនៅពេលដែលមានអំពើហិង្សាច្បាស់ជាមានរបួសស្នាមហើយបង្កទៅជាគំនុំគំគុនរវាងជនជាតិខ្មែរនិងជនជាតិខ្មែរដូចគ្នានេះហើយជាមូលហេតុដែលធ្វើឲ្យខ្មែរយើងបែកបាក់សាមគ្គីភាពជាក្នុងព្រៃធំតែម្ដងអញ្ចឹងហើយបើនិយាយពីបញ្ហាសិលធម៌វិញគឺមិនថាលោកខឹមវាសនានឹងចេះដឹងដល់កម្រិតណាក៏ដោយ ចេះដឹងខ្លាំងជាងអ្នកប្រាជ្ញសង្ឃជួនណាត់ឬក៏ចេះដឹងខ្លាំងជាងអ្នកប្រាជ្ញញូតុនអ្នកប្រាជ្ញគ្លីម៉ង់ឬក៏អ្នកខ្លាចអីផ្សេងៗលោកអ្នកណាក៏ដោយតែបើលោកឯងធ្លាក់សិលធម៌គឺចោលហើយគឺគ្មានអ្នកណាគ្រប់គ្រងទេមិនថាលោកឯងប្រកែប៉ុណ្ណាក៏ដោយបើលោកឯងធ្លាក់ខាងសិលធម៌គឺចោលហើយអញ្ចឹងខ្ញុំសូមលើកយកពាក្យថាអាចមកនិយាយបាទអាចនេះគឺជាពាក្យរបស់ក្រុមខ្លួន LDP អញ្ចឹងជាពាក្យអសុរមួយប្រភេទដល់ក្រុមខ្លួន LDP តែងតែប្រើប្រាស់យ៉ាងមានប្រជាប្រិយភាពបាទ
Chẳng nhầm trong số công khung ở đây bị thả. Thả không một tháng ngày, lúc ấy nâng bị xa ách ở hồ màn chan, bạn chưa lúc ấy cho chất dấu biết ách bọn dây bà. Hai không mất ở bó lục của lúc ấy nâng ạ. Mình ạ cứ miến ách của màn kịp, bạn chưa của lúc ấy nâng cho chất dấu biết ách bọn dây bà. Chẳng cả dây biết thả ách ở bó công khung ở đây bếp bằng khai tư chứ tùm lốp. Ở bó công khung hay có bằng khai tư chứ. បបធរបស់ក្រុមខ្លួនផងដែរបាទហើយអញ្ចឹងហើយបានជាទម្លាប់ទាំងអស់នេះបានទៅជាប្រពៃណីរបស់ក្រុមខ្លួនអលដេប៉េអញ្ចឹងហើយបានជាបងប្អូនខ្មែរយើងមួយគាត់តែងតែហៅក្រុមខ្លួនអលដេប៉េថាជាបកកណ្ដឹងឆ្កែដើម្បីស្អាច់ព្រួយព្រោះពួកលោកឯងចូលចិត្តយកពាក្យអាចមករយាយបាទហើយ នេះគឺជាលោកគោថ្មីរបស់បកកណ្ដឹងឆ្កែដើម្បីស្អាច់របស់ក្រុមខ្លួនអលីពេងដែលបងប្អូនខ្មែរក៏ដាក់ឲ្យហ្នឹងបាទមានតែឆ្កែទេដែលចេះស្អាច់ហើយមនុស្សគឺមិនដែលមិនអាចញ៉ាំអាចបានទេបាទហើយគឺឈ្មោះនេះគឺស័កសមទៅនឹងទង្វើបាទស័កសមទៅនឹងកបកិរិយាស័កសមទៅនឹងអរិយាបទមយិតនៃការនិយាយស្ដីរបស់ក្រុមខ្លួនអលីពេបាទ គឺឈ្មោះសាក់សំទៅនឹងទង្វើហើយក៏ហើយឈ្មោះនេះក៏បានខ្លាយទៅជាប្រពៃណីហើយពាក្យអាចនោះក៏បានខ្លាយទៅជាប្រពៃណីរបស់ក្រុមខ្លួនអលីពេបានខ្លាយទៅជាវប្បធម៌របស់ក្រុមខ្លួនអលីពេបាទអញ្ចឹងខ្ញុំនឹងលើកថ្ងៃនេះគឺខ្ញុំលើកយកតាពាក្យអាចមកនិយាយទេប៉ុន្តែថ្ងៃចាប់ពីថ្ងៃស្អែកទៅថ្ងៃក្រោយរហូតពួកខ្ញុំនឹងនិយាយបញ្ហាទាំងដប់៦ចំណុចធំៗនេះផងដែរដែលដឹកនាំដោយលោកភក្តីបាទហើយអញ្ចឹ
ทำบ้านตัวตัวเลยคือบ้านตัวตัวยอดไปให้ไอ้ขยมลูกมันจะติดการตัวตัวยอดเทียบบ้างตาตัวตัวยอดเอาดอกเบี้ยหน้าคือปากกันดังชิ้นแก่ดอกไม้สิ่งไอ้คือจุดชุมพวกบ่หอกรงครองอะไรไปบ้างหายชุมพวกคือสะสมเตินนึงตรงเกอบ้างหายก็ส่งเอาคนทางได้หายขยมส่งกันทาอะไรไปหนึ่งไอ้แก่ตรงโลกบ่กลุ่นบ้านนะก็ได้ก็เจ๊ตรงมาเจ๊ขยมได้คุยแหกพอลบ้างหายก็ส่งเอาคนทางได้บ้างเต็มเลย